ធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានឲ្យដឹងថាមនុស្សជិត800នាក់បានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងរយៈពេល6ខែឆ្នាំ2024នេះប្រធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកលោកឧបនាយករដ្ឋមន្ត្រីសសុខាដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងបញ្ជាក់នៅទួលេខគ្រោះថ្នាក់តាមដងផ្លូវនេះនារសៀលថ្ងៃទី16ខែកក្កដាក្នុងកិច្ចប្រជុំឆ្លងសេចក្តីព្រាងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីដោយបញ្ជាក់ថាតាមរយៈតួលេខគ្រោះថ្នាក់ចរាចរណ៍ដែលមានមនុស្សស្លាប់នេះមានការកើនឡើងប្រមាណ 5% ករណីគ្រោះថ្នាក់ចរាចរណ៍ក្នុងឆមាសទី1ឆ្នាំ2024បានកើនឡើង 1,520 លើកមានអ្នកស្លាប់ចំនួន793នាក់កើនឡើង37នាក់ក្នុងចំណោមអ្នកស្លាប់សរុបមាន 75% គឺជាអ្នកជិះម៉ូតូចំណែកអ្នករបួសមានចំនួន 2,072 នាក់កើនឡើង 44 នាក់ស្មើនឹង 2%